ខ្ញុំថ្ងៃនេះចង់ជម្រាបសួរបាទចង់និយាយបន្តិចពីពាក្យថាជោគជ័យបាទព្រោះមានការយល់ឃើញខុសៗគ្នាទៅលើពាក្យជោគជ័យបាទមានការជជែកច្រើនទៅលើពាក្យជោគជ័យនោះប៉ុន្តែខ្ញុំគិតថាការយល់ឃើញខុសៗគ្នាក៏ប៉ុន្តែខ្ញុំចង់បកស្រាយថាមនុស្សម្នាក់ម្នាក់ឬតែពាក្យជោគជ័យហ្នឹងខ្លាចណាអត់ហ៊ាននិយាយទេពាក្យជោគជ័យនោះព្រោះខ្លាចគេថាអួតអញ្ចឹងសម្រាប់ខ្ញុំសម្រាប់ការរៀនសូត្រការសង្កេតការស្រាវជ្រាវឬក៏បទពិសោធន៍ជីវិតហ្នឹងពាក្យជោគជ័យហ្នឹងវាមានជាដំណាក់កាលរបស់វាខ្ញុំគិតថាពាក្យជោគជ័យមិនចាំបាច់ទាល់តែមានផ្ទះធំទ្រនុងខ្ពស់មានឡានថ្លៃថ្លៃជិះមានតួនាទីជាអាយឧត្តមឬក៏អុកញ៉ាឬក៏តួនាទីធំធំមួយចំនួននោះទើបយើងហៅថាជោគជ័យទេអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យយុវជនទាំងអស់យល់ថាពាក្យជោគជ័យនោះវាជាដំណើរការនិងដំណាក់កាលនៃជីវិតរបស់យើងអ្នកពួកយាយយល់ថាពាក្យជោគជ័យហ្នឹងវាជារឿងមួយតលតាមានអ្វីអ្វីគ្រប់យ៉ាងនោះចឹងវាជាការលំបាកខ្ញុំឧទាហរណ៍ថាការខ្ញុំនៅក្មេងខ្ញុំចង់បានកង់មួយជិះណាថ្ងៃមួយខ្ញុំខិតខំធ្វើការសន្សំលុយណាហើយទៅក្រោយមកខ្ញុំទិញបានកង់មួយជិះនោះហើយគឺជាភាពជោគជ័យរបស់ខ្ញុំមួយចំពោះបំណងប្រាថ្នានៃការមានកង់នោះណាសួរថាជោគជ័យនឹងចប់ហើយនៅឬក៏យើងមានបំណងអ្វីៗទៀតអត់ឬក៏យើងចង់ជោគជ័យអ្វីៗទៀតអត់ណានៅពេលដែលខ្ញុំរៀនក្មេងៗនោះយើងចង់ប្រឡងឲ្យជាប់ណាប្រឡងឆមាសប្រឡងប្រចាំខែឲ្យជាប់រៀនត្រាក់ទី1ឲ្យឡើងទី2ទី2ឲ្យឡើងទី3ឬក៏រៀនឲ្យប៉ាកែគណិតវិទ្យារៀនឲ្យប៉ាកែអក្សរសាស្ត្រឬក៏វិជ្ជាណាមួយហើយបើយើងរៀនប៉ាកែហើយយើងប្រឡងជាប់ឡើងថ្នាក់តាមលំដាប់លំដោយនោះគឺជាភាពជោគជ័យមួយហើយណាដល់ពេលយើងមានកង់ជិះយើងចង់បានម៉ូតូយើងប្រាថ្នាចង់បានម៉ូតូជិះយើងខំធ្វើការយើងខំសន្សំលុយទិញបានម៉ូតូមួយជិះនោះហើយគឺជាភាពជោគជ័យមួយទៀតពេលដែលយើងជិះម៉ូតូហើយពេលដែលយើងហ៊ានចប់វិទ្យាល័យយើងខំធ្វើមិនប្រឡងបាក់ឌុបឲ្យជាប់ពេលដែលយើងប្រឡងបាក់ឌុបជាប់យើងមិនហូរយើងមិនសប្បាយយើងមិនរីករាយមិនអញ្ចឹងនោះគឺជាជោគជ័យមួយទៀតជោគជ័យជាប់បាក់ឌុបពេលជាប់បាក់ឌុបជំនាន់ខ្ញុំគឺរៀនត្រៀមមហាវិទ្យាល័យយើងត្រៀមមហាវិទ្យាល័យទៅយើងប្រឡងជាប់នោះហើយគឺជាជោគជ័យមួយទៀតហើយប៉ុន្តែសួរថាជាប់នៅមិនទាន់ជាប់ទេក្រោយពីប្រឡងមហាវិទ្យាល័យយើងខំរៀនឲ្យចប់មហាវិទ្យាល័យនោះគឺជាជោគជ័យមួយទៀតហើយណាពេលរៀនមហាវិទ្យាល័យចង់បានម៉ូតូជិះខំប្រឹងធ្វើការសន្សំលុយទិញម៉ូតូមួយបានជិះនោះគឺជាភាពជោគជ័យមួយទៀតរបស់ខ្ញុំណាហើយពេលដែលកំពុងតែរៀននឹងចង់បានការងារធ្វើពេលដែលមានការងារធ្វើរកលុយបានមួយចំនួនគឺជាជោគជ័យមួយនៅក្នុងដំណាក់កាលនោះពេលរៀនចប់ខំប្រឹងប្រែងរកអាហារូបករណ៍ដើម្បីទៅរៀនថ្នាក់អនុបណ្ឌិតពេលដែលខ្ញុំជាប់អាហារូបករណ៍ទៅរៀននៅសាកលវិទ្យាល័យអន្តរជាតិមួយដែលហៅថាវិទ្យាស្ថានបច្ចេកវិទ្យាអាស៊ីឬក៏ AIT នៅបាងកកនោះគឺជាជោគជ័យមួយទៀត
ណាបើថាជាប់ហើយជោគជ័យពេលដែលទៅរៀននោះទៅធម៌ទី1លំបាកមែនទេណាព្រោះអាការរៀនសូត្រនោះវាស៊ីជម្រៅហើយប្រើភាសាអង់គ្លេសទៀតពិបាកណាដូចកាលនៅស្រុកខ្មែរមិនដែលរៀនសេដ្ឋកិច្ចនយោបាយផងទៅនោះរៀនខុសសេដ្ឋកិច្ចនយោបាយអត់យល់អញ្ចឹងពិបាកណាស់អញ្ចឹងខំខ្នះខ្នែងជីជំនះដល់តែឈ្នះអានឹងមួយទៀតជោគជ័យមួយទៀតណាដល់រៀនចប់អនុបណ្ឌិតមួយជោគជ័យមួយបាត់ហើយណារៀនចប់ហើយមកវិញត្រូវរកការងារធ្វើពេលដែលមានការងារធ្វើជោគជ័យមួយទៀតណាពេលមានការងារធ្វើហើយចង់បានតួនាទីធំចង់បានប្រាក់ខែច្រើនជាងមុនណាខិតខំធ្វើការខិតខំអភិវឌ្ឍខ្លួនទៅបានចេះទៅឡើងជាដំណាក់កាលដំណាក់កាលទៅជោគជ័យមួយទៀតដែរការនោះចង់បើកជាសន្តាគារមួយកូនសន្តាគារមួយមាន7បន្ទប់លុយអត់មានលុយមានតិចតួចអញ្ចឹងរួមរួមគ្នាចាប់ដៃគ្នាដើម្បីបង្កើតវាឲ្យចេញទៅវាជោគជ័យមួយទៀតណាប៉ុន្តែជោគជ័យនោះវាអត់ជាអមតៈទេវាទៅតាមពេលវេលាតាមដំណាក់កាលអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ថាមនុស្សយើងគ្រប់រូបពេលដែលយើងដំណងអីមួយជាដំណាក់កាលដំណាក់កាលយើងធ្វើបានជោគជ័យនោះហើយជាជោគជ័យជាដំណាក់កាលជាដំណាក់កាលហើយមិនចេះចប់ទេជោគជ័យយើងនោះបើកាលណាយើងអស់សុបិនឬក៏យើងអស់សេចក្តីប្រាថ្នាបានឲ្យយើងលែងចង់បានអីហើយហើយកាលណាលឹងលែងចង់បានអីហើយថាដូចជាយើងសប្បាយនឹងកិច្ចការទាំងនោះណាហើយក្នុងជីវិតរបស់មនុស្សកាលណាយើងធ្វើអីមួយល្អហើយយើងគិតថាវាអស្ចារ្យយើងឈប់ធ្វើភាពជោគជ័យនោះវាអត់នៅនឹងទេណាអញ្ចឹងបានគ្រាន់តែបញ្ជាក់សម្រាប់យុវជនកុំគិតថាតោះតែយើងឡើងធ្វើជារដ្ឋមន្ត្រីណាយើងមានលុយច្រើនយើងមានមុខមាត់ក្នុងសង្គមបានហៅថាជោគជ័យនោះមិនមែនទេណាដូចជាមេភូមិមួយដែលដឹកនាំភូមិគាត់បានស្អាតបានល្អរៀបរយគាត់ជោគជ័យហើយណាមេឃុំមួយក្រុមប្រសាឃុំមួយគិតខំធ្វើការគិតខំគៀងគរអ្នកវិនិយោគគិតខំរៀបចំឃុំគាត់ឲ្យមានសុវត្ថិភាពមានការអភិវឌ្ឍលម្អស្អាតល្អរៀបរយប្រជាជនមានការរីកចម្រើននោះហើយគឺជាភាពជោគជ័យរបស់ក្រុមប្រសាឃុំអញ្ចឹងពាក្យថាភាពជោគជ័យវាមិនមែនជាអមតៈទេវាគឺជាដំណាក់កាលអញ្ចឹងហើយសូមឲ្យយុវជនទាំងអស់រីករាយណាអមតៈយុវជនយើងចង់ធ្វើអីមួយហើយធ្វើទៅបានសម្រេចដូចជាបងប្អូនដែលរៀននៅវិទ្យាល័យធ្វើមិនចង់រៀនឲ្យពូកែប្រឡងបាក់ឌុបទៅជាប់នោះហើយគឺជាជោគជ័យរបស់បងប្អូនហើយអញ្ចឹងខ្ញុំសូមរំលឹកដល់យុវជនកុំគិតថាពាក្យជោគជ័យនោះគឺពាក្យសម្រាប់តែបុគ្គលធំធំពតដងម្ដងនោះមិនមែនទេខ្ញុំគិតថាជោគជ័យជាដំណាក់កាលដំណាក់កាលណាជោគជ័យហ្នឹងវាអត់អបតៈទេហើយវាត្រូវការពេលវេលាមួយចឹងយុវជនទាំងឡាយត្រូវមានផែនការនៃជីវិតណាត្រូវមានសុបិនត្រូវមានមហិច្ឆតាត្រូវមានចំណងណាបងប្អូនអត់កង់ជីត្រូវមានសុបិនមួយត្រូវមានចំណងមួយចង់មានកង់ជីនឹងគេបើអត់ម៉ូតូត្រូវមានចំណងមួយចង់មានម៉ូតូជីបើអត់មានឡានត្រូវមានចំណងមួយចង់មានឡានជីបើអត់មានផ្ទះត្រូវមានចំណងមួយចង់បានផ្ទះនៅនឹងគេសំរុំនឹងគេណាបើអត់មានប្តីអត់មានប្រពន្ធត្រូវមានចំណងមួយចង់បានប្តីចង់បានប្រពន្ធណា
អញ្ចឹងអវ័យដែលយើងចង់អវ័យដែលយើងប្រាថ្នាយើងធ្វើផែនការដើម្បីសម្រេចនៅចំណងឬក៏ផែនការរបស់យើងនឹងហើយដែលខ្ញុំគិតថាជោគជ័យណាអញ្ចឹងសូមយុវជនទាំងឡាយកុំគិតថាភាពជោគជ័យនោះតើតើយើងមានលុយច្រើនមានទ្រព្យសម្បត្តិស្ដុកស្ដំនោះបានហៅថាភាពជោគជ័យអត់ទេណាឧទាហរណ៍ដល់ថ្ងៃនេះយុវជនយើងនឹងចង់បានអីហ្នឹងអូបានថាមានណាត់ជាមួយមនុស្សពីរនាក់អញ្ចឹងពេលដែលយើងទៅបានជួបជាមួយគាត់ទាំងពីរនាក់នោះនៅថ្ងៃហ្នឹងគឺជោគជ័យហើយសម្រាប់ថ្ងៃនេះណាអញ្ចឹងយុវជនទាំងឡាយត្រូវតែមានផែនការរបស់យើងតើ20ឆ្នាំទៀតចង់បានអីណាចង់មានជីវិតពេលដែលចាស់ជរាទៅនោះចង់បានអីជីវិតវ័យកណ្ដាលនោះចង់បានអីជីវិតនៅរៀនមហាវិទ្យាល័យចង់បានអីគួរតែរៀបអភិវិពានៅអាយុប្រមាណណាគួរតែមានម៉ូតូជិះនៅអាយុប្រមាណគួរតែមានឡានជិះនៅអាយុប្រមាណអញ្ចឹងផែនការឬក៏ចំណងដែលយើងចង់បាននោះវានឹងជួយឲ្យយើងសម្រេចនៅពេលណាមួយអញ្ចឹងបើយុវជនយើងមានចំណងអីមួយយើងចាប់ផ្ដើមគិតពីចំណងហ្នឹងទៅយើងចាប់ផ្ដើមរៀបផែនការនៃចំណងហ្នឹងទៅថ្ងៃណាមួយវានឹងចេញជារូបរាងថ្ងៃណាមួយវានឹងបានសម្រេចអញ្ចឹងការដែលចេញជារូបរាងហើយការដែលបានសម្រេចនោះហើយគេហៅថាជោគជ័យណាតែជោគជ័យអត់អមតៈទេណាយើងកំយល់ថាជោគជ័យនឹងវាតតឲ្យដងដងប៉ុន្តែត្រូវចាំថាជោគជ័យវាអត់អមតៈទេណាឧទាហរណ៍យុវជនម្នាក់ចង់បានកង់មួយយើងគាត់ខំធ្វើការសំលុយទិញកង់នឹងបានជិះក៏ប៉ុន្តែគាត់ប្រហែសជីគាត់ទុកចោលព្រិចាក់សោចោលលួចបាត់ណាអញ្ចឹងជោគជ័យរបស់គាត់វាបាត់បង់ទៅវិញអញ្ចឹងគាត់ត្រូវតោងរស់ចាក់រស់សោចាក់គាត់ថែរក្សាកង់នឹងកុំឲ្យបាត់នោះហើយគឺជាការងារដែលយើងត្រូវធ្វើពេលដែលយើងបានជោគជ័យអ្វីមួយណាឧទាហរណ៍ដល់បងចង់បើកហាងអីមួយហាងលក់ចាប់ហួយថ្ងៃមួយបើកហាងចាប់ហួយបាននោះហើយគឺជាជោគជ័យមួយក៏ប៉ុន្តែក្នុងការរក្សាហាងហ្នឹងឲ្យរីកចម្រើនឲ្យមានវឌ្ឍនភាពនោះគឺជាបេសកកម្មមួយទៀតឬក៏ជោគជ័យដំណាក់កាលមួយទៀតពេលដែលយើងរក្សាហាងហ្នឹងឲ្យអភិវឌ្ឍទៅមុខនោះគឺជាជោគជ័យមួយដំណាក់កាលទៀតពេលដែលយើងពង្រីកសាខាហាងចាប់ពួកយើងបាន2សាខាបាន3សាខាហើយចេះតែរីកហើយចេះតែវិវត្តទៅមុខនោះហើយជាជោគជ័យបន្តអញ្ចឹងហើយដែលថាយើងបានជោគជ័យអ្វីមួយយើងជោគជ័យខ្លះយើងអមថាយើងប្រឡងបាក់ដប់ជាប់អាហ្នឹងចប់ហើយប៉ុន្តែជោគជ័យបន្តយើងត្រូវរៀនមហាវិទ្យាល័យយើងត្រូវរៀនយកអនុបណ្ឌិតឬក៏យើងត្រូវរៀនយកបណ្ឌិតឬក៏យើងត្រូវរកការងារល្អឲ្យបានធ្វើឬក៏យើងត្រូវចាប់យកឱកាសដើម្បីឡើងប្រាក់ខែដំណាក់កាលរបស់វាបន្តអញ្ចឹងអត់មានជោគជ័យណាមួយជាអមតៈទេក៏ប៉ុន្តែយុវជនយើងត្រូវសប្បាយនឹងរីករាយនឹងពាក្យជោគជ័យហើយត្រូវតែមានផែនការដើម្បីធ្វើយ៉ាងណាឲ្យជីវិតយើងជោគជ័យណាកុំគិតថាជោគជ័យវានឹងធំធេងពេកណាជោគជ័យនឹងវាជាដំណាក់កាលវាអត់មានស្អីមួយអមតៈទេណាកាលណាយើងប្រាថ្នាអីមួយហើយយើងធ្វើកិច្ចការនឹងបានជោគជ័យនឹងបានល្អនឹងជាផ្នែកមួយនៃការដែលយើងហៅថាជោគជ័យហើយអញ្ចឹងយុវជនយើងត្រូវ
រីករាយត្រៀមខ្លួនដើម្បីធ្វើអីមួយឲ្យបានជោគជ័យសម្រាប់ខ្លួនហើយកុំខ្លាចនឹងនិយាយពាក្យជោគជ័យណាយើងកុំខ្លាចណាបើយើងម្នាក់ម្នាក់ខ្លាចនឹងពាក្យជោគជ័យខ្ញុំជឿថាយើងនឹងពិបាកជោគជ័យណាអញ្ចឹងខ្ញុំចង់ពិភាក្សារឿងនេះគឺចង់ឲ្យយុវជនទាំងឡាយហ្នឹងយល់ច្បាស់ពីពាក្យជោគជ័យហើយរីករាយកុំខ្លាចនឹងនិយាយពាក្យជោគជ័យណាហើយកុំខ្មាស់គេណាដូចគេសរសេរអត្ថបទមួយគេហៅថាបុគ្គលជោគជ័យលោកត្រីសាឡមុននោះណាគេតែងតែចំអកគាត់និយាយលេងសើចជាមួយគាត់លោកម៉ៅវុធាពួកគាត់លោកត្រីសាឡមុនដល់អ្នកសរសេរគេដាក់ចំណងជើងសាហាវសាហាវគេដាក់បរោះជោគជ័យលោកត្រីសាឡមុនណាអញ្ចឹងទៅអ្នកអានគេនាំនេះប្រាប់គាត់ណាអញ្ចឹងពាក្យជោគជ័យនឹងវាអត់មានអីមួយដែលយើងគួរតែខ្លាចគួរតែបារម្ភទេតាមពិតយើងគួរតែរីករាយហើយយុវជនយើងគួរតែសប្បាយជាមួយនឹងដំណាក់កាលនៃភាពជោគជ័យនឹងមួយជំហានមួយជំហានមួយជំហានព្រោះបើយើងឃើញបងបងរៀមច្បងយើងឯឧត្តមឬក៏អង្ញាធំធំដែលគាត់រីកចម្រើនទាំងឡាយមកដល់សប្តាហ៍ហ្នឹងគាត់ឆ្លងកាត់ពីភាពជោគជ័យទូទូចមកណាគាត់ធ្វើតូចឡើងធំគាត់រស់ស៊ីតូចឡើងរស់ស៊ីធំណាអញ្ចឹងវាអត់មានអីមួយដែលយើងត្រូវបារម្ភត្រូវភ័យខ្លាចត្រូវអៀនខ្មាស់នឹងពាក្យថាជោគជ័យនោះទេយើងយុវជនទាំងឡាយហ្នឹងសប្បាយរីករាយនឹងជោគជ័យណាហើយរៀបផែនការបណ្ដើបណ្ដើអ្នកទូនីតិថូចខំប្រឹងលុតដំខ្លួនខំប្រឹងវឹកហាត់ខំប្រឹងធ្វើយ៉ាងណាឲ្យខ្លួនកាន់តែប្រកែកាន់តែមានតម្លៃណាកាន់តែជាមនុស្សដែលគេត្រូវការនោះហើយជាភាពជោគជ័យបណ្ដើបណ្ដើណាបើយើងធ្វើអីមួយល្អរីចម្រើនឡើងទូនាទីឡើងប្រាក់ខែឬក៏ឡើងគេថាអភិវឌ្ឍខ្លួនប្រសើរជាងមុននោះហើយតែបុគ្គលមួយមួយជោគជ័យនោះអញ្ចឹងយើងកុំសម័យធំធំយើងសម័យលមុំលមុំសិនពេលដែលយើងធ្វើការលមុំមុំបានថ្ងៃក្រោយយើងធ្វើការធំធំបានហើយហើយកម្មវិធីខ្ញុំសូមបញ្ចប់ប៉ុណ្ណេះអញ្ចឹងសូមយុវជនយើងនាំគ្នានិយាយពាក្យជោគជ័យហើយនាំគ្នារីករាយណាទិញបានកង់មួយក៏ជោគជ័យដែរទិញបានម៉ូតូមួយក៏ជោគជ័យទិញបានឡានមួយក៏ជោគជ័យណារកការងារទូចមួយធ្វើបានក៏ជោគជ័យឡើងពីទួលនីតិតូចបន្តិចធំឡើងទៅធំបន្តិចក៏ជោគជ័យហើយត្រូវខំបន្តដើម្បីឲ្យជោគជ័យនេះកាន់តែធំទៅធំទៅណាអ្នកដែលអត់មានផ្ទះនៅមានលទ្ធភាពជួលផ្ទះគេនៅក៏ជោគជ័យណាហើយថ្ងៃក្រោយមានលទ្ធភាពទិញកូនផ្ទះមួយនៅក៏ជោគជ័យនៅពីផ្ទះតូចឈានទៅរកផ្ទះរៀងធំបន្តិចក៏ជោគជ័យឡើងទួលនាទីម្ដងបន្តិចក៏ជោគជ័យចង់ធ្វើកិច្ចការឯមួយធ្វើវាចេញជារូបរាងក៏ជោគជ័យអញ្ចឹងងងគ្នារីករាយជាមួយនឹងពាក្យជោគជ័យកុំខ្លាចនឹងពាក្យជោគជ័យណាបើយើងខ្លាចនឹងពាក្យជោគជ័យយើងមិនអាចខ្លាចជាមនុស្សជោគជ័យបានទេបាទសូមអរគុណសូមបងបង enjoy រីករាយជាមួយនឹងថ្ងៃពហុបាទសូមអរគុណសូមជូនពរសុខសប្បាយដល់អ្នកគ្នាបាទ